រឿងមួយធំបំផុតសម្រាប់ក្នុងពុទ្ធសាសនានោះសម្រាប់ពុបបជិត្រនៅក្នុងពុទ្ធសាសនានេះត្រូវមានកិច្ចជាវត្ត10យ៉ាងកិច្ចគឺការងារវត្តគឺការប្រព្រឹត្តការធ្វើនឹងត្រូវមានការធ្វើ10យ៉ាងសម្រាប់ពុបបជិត្រទី1មានត្រូវធ្វើកិច្ចវត្តការថ្វាយបង្គំនមស្ការចំពោះព្រះរតនត្រ័យនឹងព្រឹកល្ងាចហើយកិច្ចវត្តព្រឹកល្ងាចនឹងជាប្រកបដែរទី2ការសម្ដែងអាបត្តិសម្ដែងអាបត្តិគឺសម្ដែងទោសដែលខ្លួនបានប្រព្រឹត្តខុសលើសធម៌វិន័យមិនបានគោរពបដិបត្តិតាមធម៌វិន័យណាក្នុងសិក្ខាបទដែលអាចសម្ដែងជំរះបានការសម្ដែងអាបត្តិគឺប្រាប់ទោសដល់គ្នានឹងគ្នានឹងរវាងបព្វជិតប្រាប់ទោសដល់គ្នារវាងបុគ្គលនិងបុគ្គលក្តីបុគ្គលនិងគណៈក្តីបុគ្គលនិងសង្ឃក្តីគឺប្រកាសទោសមិនលាកលៀមទេថាថ្ងៃនេះខ្ញុំបានប្រព្រឹត្តធ្វើអំពើយ៉ាងនេះដែលឆ្កឹមឆ្កោងនិងប្រថុវិន័យដែលព្រះសម្មាសម្ពុទ្ធបញ្ញត្តិឲ្យនៅសម្ដែងទោសប្រាប់យ៉ាងលាតត្រដាងកំហុសខ្លួនដល់បុគ្គលឬគណៈឬសង្ឃបានទាំងអស់បុគ្គលគឺរវាងភិក្ខុមួយនិងភិក្ខុមួយប្រាប់ទោសហ្នឹងប៉ុណ្្នឹងជាកិច្ចដែលត្រូវសម្អាតដែលធ្វើឲ្យស្អាតណាស់ហ្នឹងជាបរិស្ថានមួយដែលសម្រាប់បុគ្គលហ្នឹងទី2កិច្ចវត្តទី2នោះទី3គឺដើរបិណ្ឌបាតព្រឹកឡើងត្រូវចូលទៅកាន់ភូមិស្រុកញោមញាតទៅស្វែងរកអាហារបិណ្ឌបាតដើម្បីយកមកបរិភោគញ៉ាំអត្តភាពខ្លួនឲ្យប្រព្រឹត្តរស់នៅបានក្នុងភេទជាបព្វជិតនោះការទៅបិណ្ឌបាតនេះមានសារៈសំខាន់ម្យ៉ាងសម្រាប់ខ្លួនយើងបានអាហារយកមកបរិភោគ2បានចូលទៅកាន់ភូមិបានទទួលព័ត៌មានសេចក្តីសុខទុក្ខរបស់ញោមញាតបរិស័ទនៅក្នុងភូមិស្រកលណាគ្រួសារណាបានសេចក្តីសុខឬសេចក្តីទុក្ខយ៉ាងណានោះចា៎បើត្រកូលណាបុគ្គលណាមានសេចក្តីទុក្ខក៏អាចសម្ដែងលើកធ្វើណាមកសម្ដែងដើម្បីនឹងរំលត់នៅទុក្ខដែលកើតឡើងចំពោះបុគ្គលនោះនឹងការទៅបិណ្ឌបាតនឹងជាកិច្ចជីវិតមួយរបស់អ្នកបួសដែរទី4ត្រូវរក្សាចីវរចីវរនេះសម្រាប់សនីតដប់ត្រូវរក្សាពាក្យថារក្សាក្នុងទីនេះបានន័យថាមិនត្រូវលែងខ្លួនទៅទេពោលដាក់ចីវរឲ្យនៅឆ្ងាយខ្លួនកាលណាចីវរក្នុងវិន័យឲ្យដាក់ចម្ងាយពីខ្លួនមួយហាត់គេជាប់ហត្ថបាសតែដាក់ឆ្ងាយខុសហត្ថបាសត្រូវអាបត្តិយើងអត់រសារចីវរទេកាលណាបើមានបព្វជិតក្រហមឬក៏
ញោមញាតិបរិស័ទមកធ្វើការថ្វាយបង្គំកាលណាមកយើងអាចចាប់ចីវរក្នុងហត្ថបាសយកមកដាក់ដល់ខ្លួនបានកាលណាគេមកគោរពយើងដោយមិនមានចីវរទេត្រូវអបត្តិគាត់នេះយ៉ាងបានចីវរត្រូវនៅក្នុងហត្ថបាសយើងទៅធ្វើការធ្វើងារអីត្រូវនៅក្នុងហត្ថបាសព្រះបបរិស័ទគេស្គាល់ធម៌វិន័យឃើញប្រសងអត់មានជីវៈគេអត់ថ្វាយបង្គំទេកាលណាថ្វាយបង្គំយកទោសទៅឲ្យលោកឲ្យលោកមានទោសនេះបើគេស្ដឹងបើញោមញាតិកលាស់មិនដឹងឃើញប្រសងអត់មានជីវៈក៏ថ្វាយបង្គំដែរហើយប្រសងខ្លួនឯងនឹងទៀតក៏មិនដឹងវិន័យយ៉ាងទៀតគេថ្វាយបង្គំខ្លួនទៅទេមានតែអង្គសាមួយក៏ទទួលដែរត្រូវបាទនេះក្នុងវិន័យអានេះក៏ចាត់ជាការស្អាតមួយដែរត្រូវមានគ្រឿងបរិការឲ្យគ្រប់ការរសាចៃវងទី5ត្រូវសម្អាតវត្តអារាមនឹងចំណុចសំខាន់បំផុតត្រូវសម្អាតវត្តអារាមក្នុងទីនេះមានសម្ដៅទៅលើតែទីវាលលាហ្នឹងទេតាំងពីសេនាសនៈកុដិសាលាវិហារទាំងឡាយទាំងពួងដែលញោមញាតិជ្រះថ្លាកសាងឲ្យឧទ្ទិសចំពោះព្រះពុទ្ធសាសនាហ្នឹងមានយើងអ្នកបួសអាចស្នាក់នៅក្នុងបរិវេណមណ្ឌលនៃវត្តអារាមយើងត្រូវថែរក្សាសម្អាតអើកុដិសាលាវិហារឲ្យបានស្អាតល្អពីព្រោះបច្ចុប្បន្ននេះការកសាងស្ថាបនកម្មទាំងអស់ឧត្តមឧត្តមខ្ពង់ខ្ពស់ណាស់មិនដូចពីសម័យមុនទេពីសម័យមុនយើងកសាងពីឈើឲ្យច្រើនប៉ុន្តែទោះបីជាឈើក៏ស្អាតល្អប្រណិតដែរញោមញាតិជ្រះថ្លាមកសាងជាទីសេនាសនៈនោះពួកគេពីបច្ចុប្បន្នសត្វតែគ្រឿងបេតុងស្អាតស្អាតណាស់វាទំនើបមើលទៅស្អាតមែនតើបើដូចក្នុងវត្តនេះជាដើមយើងចូលមកឃើញទីសេនាសនៈស្អាតមានរចនាបថគូឲ្យតិចតៀងទឹកចិត្តរបស់បរិស័ទទាំងឡាយទាំងពូនដែលចូលមកនឹងការបោសសម្អាតអារាមថែរក្សាទីសណៈជាកិច្ចមួយដ៏សំខាន់បំផុតកន្លែងវត្តខ្លះហ្នឹងក៏ខ្វះការសម្អាតដែរមានសម្រាមអីពេញតែវត្តនឹងជាទីស្មោកក្រំអានឹងក៏បញ្ហាធំសម្រាប់អ្នកបួសណាស់បាសនាយើងគិតទៅទីកន្លែងណាដែលយើងនៅមានសម្រាមមិនស្អាតអាសម្រាមមិនស្អាតនឹងជាចង្រៃអពមង្គលគ្របសង្កត់មកលើយកនៅក្នុងទីកន្លែងហ្នឹងដូចវត្តអារាមឯចូលមកឃើញសង្រាមស្បូកគ្រប់ពេញទៅវត្តវិញញោមញាតិបរិស័ទដែលចូលមកច្រើនតែអ្នកដឹងខុសដឹងត្រូវពូបញ្ញវន្តទាំងឡាយទាំងពួងគេដឹងដល់មកចូលឃើញវត្តស្មោកក្រោគេមិននឹងនិយាយថាម៉េចទេនិយាយថាម៉េចទេត្រង់ហ្នឹងគេអាចមានចិត្តមានគណិតមើលងាយយើងអ្នកនៅក្នុងកន្លែងហ្នឹងឯង
និយាយនឹងមិនមែនសម្រាប់តែវត្តទេទោះបីទៅតាមភូមិតាមស្រុកគាត់ដូចតែគ្នាដែរតែកាលណាมันស្អាតមានសម្រាមអុយស្មោកគ្រូពេញណាពេញណាគេមើលងាយហើយផ្លូវចិត្តគេណាស់រីកបុរាណដូនតាយើងលោកហាមថាស័កអ៊ំស្មើយោអ្នកមានរបស់អ៊ំស្មើត្រឹបជាសូវបងធន់ធានកុំខុសអញ្ញាសូវមានរោគគាកុំអោយមើលងាយសូវមានជំងឺលោកយាយថាសូវជំងឺឈឺខ្លួនយើងទៅវានៅតែមានតម្លៃជាងគេមើលងាយណាស់នឹងចឹងតែអាត្មាលឺពួកបរទេសពួកទេសចរវាមកលេងទីកន្លែងយើងអត់សូវស្អាតមានសំរាមអីពេញណាពេញណាខ្លះបដរើសបដរើសសំរាមពេញឈឺយើងហ្នឹងពួកបរទេសបដរើសសំរាមក្នុងមុខយើងអក្លាវិញនិយាយថាអើយមនុស្សអ្នកគ្រប់គ្រងនេះវាអន់ជាងសន្រាមទៅទៀតបើមនុស្សនេះក្រិនជាងសន្រាមសន្រាមអត់មានទេអើយនិយាយនេះធ្ងន់ណាស់ណាបងមកថាយើងអន់ជាងសន្រាមបើសិនយើងក្រិនបើជាងសន្រាមអត់មានទេនៅទីនេះស្អាតនិយាយចាអ្នកអាត្មាសំជម្រាបចាបានណានឹងជាការដែលគេមើលងាយយើងណាស់បានបុរាណតើសូវមានជំងឺទៅក៏ឲ្យគេមើលងាយវិញដូចជាក្នុងវត្តមានកុដិមានសាលាសាងឡើងយ៉ាងប្រណិតញោមញាតចំណាយប្រាក់រាប់ម៉ឺនដុល្លារក៏សាងទីសេនាសនៈមួយដល់សែនដល់លានក៏សឹងតែមាននេះវាបញ្ហាយើងនៅក្នុងវត្តនោះអត់បានបោះបានសម្អាតជាទូទៅប្រមមនុស្សដែលរស់នៅក្នុងវត្តអសត្តក្មេងនេះឃើញស្រាប់ហើយសាមណេរនេះសត្តពុកុមារមិនទាន់ជាយុវវ័យបើម្ល៉េះហើយមានការពិបាកពិបាកដល់អ្នកគ្រប់គ្រងដឹកនាំនៅឯងគឺមពលទុកខ្លាំងណាស់យ៉ាងត្រកចំណាយពេលវេលារវល់តអប់រំណែនាំឲ្យមានជំនួយការនឹងច្រើនទៀតជាការពិបាកញោមញាតពុទ្ធបរិស័ទនៅវត្តក្នុងវត្តមួយមួយនោះមិនសូវមានព្រះសង្ឃដែលជាធេរៈចេះដឹងអីទេច្រើនតែក្មេងយុវវ័យមកសត្វអត់ទៅនឹងអីសោះអានឹងជាការពិបាកខ្លាំងសំបីតកុននៅអត់ចេះសម្អាតតែកត់គេសាងស្អាតស្អាតមើលទៅសម្រាមស្បូកគ្រូពេញតែកត់ចូលទៅជាការស្អីពេញតែកត់មិនចេះសម្អាតអើយតែអញ្ចឹងទៅវាយើងចាស់ទុំនឹងដកដង្ហើមធំបបាណែនាំមិនក៏វាមិនងាយបានចាំកណាអាត្មាអើយអ្នកគ្រប់គ្រង